តទៀតហើយព័ត៌មានបន្តនេះគឺតកតងទៅនឹងសមត្ថកិច្ចចាប់បញ្ជូនជនសង្ស័យទៅកាន់តុលាការហើយព័ត៌មានបន្តសូមប្រោជូនទៅដល់លោកតូសុផុនដែលជាអ្នកថតបាយបន្តបាទបាទយើងឃើញថានគរបាលខេត្តកំពតគឺបានបញ្ជូនជនសង្ស័យពាក់ព័ន្ធនឹងការចែកចាយគ្រឿងញៀនផងដែរយើងឃើញថានគរបាលខេត្តកំពតបញ្ជូនជនសង្ស័យម្នាក់ទៅតុលាការពីបទចែកចាយគ្រឿងញៀនជនសង្ស័យម្នាក់ត្រូវបានសមត្ថកិច្ចការិយាល័យប្រឆាំងនឹងគ្រឿងញៀនបានបញ្ជូនទៅតុលាការខេត្តកំពតហើយបន្ទាប់ពីខាត់ខ្លួនទាក់ទងនឹងការចែកចាយគ្រឿងញៀនហេតុការបង្ក្រាបគ្រឿងញៀនខាងលើនេះបានប្រព្រឹត្តទៅនៅចុងសប្តាហ៍មុនគឺនៅត្រង់ចំណុចខាងត្បូងស្រះឈូកនៅស្ថិតនៅក្នុងភូមិសវណ្ណសាគរសង្កាត់កំពង់កណ្ដាលក្រុងកំពតខេត្តកំពតលោកស្នងការរងម៉ៅច័ន្ទមាក់ទូរិតបានប្រាប់ឲ្យដឹងថាជនសង្ស័យជាមុខសញ្ញាចាស់ដែលសមត្ថកិច្ចតាមប្រមាញ់ជាយូរណាស់មកហើយនេះមានឈ្មោះថាឡុងភិរមហៅយ៉ានភេទប្រុសអាយុ20ឆ្នាំមានទីលំនៅភូមិសវណ្ណសាគរឃុំកំពង់កណ្ដាលក្រុងកំពតខេត្តកំពតលោកបានបន្តទៀតថាការចាប់ខ្លួនជនសង្ស័យគណៈដែលរូបគេកំពុងណាត់ជួបនៅខាងត្បូងស្រះឈូកដើម្បីចែកចាយគ្រឿងញៀនដោយពេលនោះសមត្ថកិច្ចបានចាប់បានភ្លាមៗរួមទាំងវត្ថុតាងមាតកមួយកញ្ចប់តូចនៅជាប់នឹងខ្លួនបញ្ជូនទៅកាន់ស្នងការនគរបាលទាំងយប់លោកបានបន្ថែមទៀតថាជនសង្ស័យបានសារភាពខ្លួនពិតជាបានធ្វើសកម្មភាពណាត់ចែកចាយគ្រឿងញៀនមែនហើយសមត្ថកិច្ចបានកសាងសំណុំរឿងបញ្ជូនជនសង្ស័យរូបនេះនិងវត្ថុតាងទៅតុលាការដើម្បីចាត់ការទៅតាមនីតិវិធីផងដែរបាននេះគឺករណីគ្រឿងញៀននៅក្នុងខេត្តកំពតយើងឃើញថាសមត្ថកិច្ចយើងបានបង្ក្រាបហើយតាន់ពេលវេលាផងដែរគឺករណីចែកចាយនៅក្នុងខេត្តកំពតនោះបាទយើងបញ្ចប់ករណីចែកចាយគ្រឿងញៀននឹងតែប៉ុណ្្នឹងចុះបាទអរគុណដល់ខ្ញុំបាទសូមអនុញ្ញាតផ្ដល់ជូនរឿងរ៉ាវបន្តទៀតតកតងនៅក្នុងខេត្តបរសេនោះគឺគ្រោះថ្នាក់ចរាចរណ៍ដែលមន្ត្រីគេហៅថាកងទ័ពជើងទឹកម្នាក់បាទស្នាងល្អគឺរួចផុតពីគ្រោះថ្នាក់ចរាចរណ៍ដោយសារតែខ្លួនបានបើករថយន្តទៅបុកនឹងរថយន្តកុងតឺន័រភាគីម្ខាងទៀតដែលចតនៅខាងចិញ្ចើមផ្លូវហើយគណៈដែលជួបគ្រោះថ្នាក់ចរាចរណ៍នោះគឺកើតឡើងនៅថ្ងៃទី26ខែតុលាឆ្នាំ2013កន្លងមកនៅវេលាម៉ោង21នោះបាទហើយបន្ទាប់ពីបានបើកបោរថយន្តម៉ាកកូរ៉ូឡារបស់ខ្លួននោះទៅបុកនឹងរថយន្តផ្នែកកុងតឺន័រខាងស្ដាំបណ្ដាលឲ្យរងការខូចខាតមួយកំណាត់ខាងមុខតាមការលើកឡើងរបស់សមត្ថកិច្ចចរាចរណ៍នោះគឺពុំបណ្ដាលឲ្យមានការគ្រោះថ្នាក់ទៅដល់នរណាម្នាក់ឬក៏បាត់បង់ជីវិតនោះទេហើយតាមការលើកឡើងក៏ដូចជាស្លាកស្នាមនៅនឹងកន្លែងកើតហេតុនោះសមត្ថកិច្ចលោកបានសន្និដ្ឋានជំហានដំបូងថាមុនពេលកើតហេតុរថយន្តកុងតឺន័រម៉ាក Fuso ពណ៌ត្រួយចេកបាទពាក់ស្លាកលេខប្រសិទ្ធនោះ 3A1605 បើកបោដោយឈ្មោះអង្គជីដុនបាទអង្គជីដុនភេប្រុសអាយុ24ឆ្នាំនឹងរថយន្តម៉ាក Corolla ពណ៌ឈាមជ្រូកពាក់ស្លាកលេខភ្នំពេញ 2A5352ដែលបើកបោដោយឈ្មោះសួងរាវុធដែលជាភេទប្រុសអាយុ50ឆ្នាំដែលត្រូវគេស្គាល់ថាជាមន្ត្រីយោធាជើងទឹកនៅក្នុងសមុទ្ររៀមបានបើកបោស្របទិសគ្នាពីលិចទៅកើតហើយលុះមកដល់ចំណុចកើតហេតុនោះស្ថានភាពស្រវឹងផងនិងអាការៈរងាញងងធីងធូងរថយន្តកូរ៉ូឡារបស់ខ្លួនបានជ្រួលចង្កូតទៅបុកនឹងផ្នែកខាងក្រោយនៃរថយន្តកុងតឺន័រយ៉ាងពេញទំហឹងតែម្ដងបណ្ដាលឲ្យរថយន្តកូរ៉ូឡាខូចខាតផ្នែកខាងមុខយ៉ាងធ្ងន់ធ្ងរប៉ុន្តែសំណាងល្អរួចផុតពីជីវិតដោយសារមានពងជួយការពារបើតាមការលើកឡើងពីជនរងគ្រោះដែលបានបង្កទៅលើរថយន្តកុងតឺន័រនោះគឺបានឲ្យដឹងថាមូលហេតុដែលគាត់ជិះទៅបុករថយន្តកុងតឺន័រនោះគឺពីព្រោះតែកុងតឺន័រគ្មានភ្លើងបំភ្លឺខាងក្រោយណ៎គាត់និយាយចឹងវិញអញ្ចឹងខាងកុងតឺន័រយើងត្រូវមានមិនមកភ្លើងកុងតឺន័រឬមានអត់មាននេះហើយដល់ឡែកភាគីខាងកុងតឺន័រវិញក៏បានអះអាងដែរថារថយន្តរបស់លោកពុំមានជាអ្នកខុសនោះទេគាត់បានបើកបោក្នុងកន្លងផ្លូវត្រឹមត្រូវតែដោយសារតែអ្នកបើកបោរថយន្តកូរ៉ូឡាសវឹងជោគជាំទើបគ្រប់គ្រងបញ្ហាមិនបានអូទៅចេះវិញបានហើយដោយសារតែដោះស្រាយគ្នាមិនចេញនោះគឺសមត្ថកិច្ចយករថយន្តទៅដោះស្រាយទុកនៅការិយាល័យចរាចរណ៍ជើងគោកខេត្តបរសេនោះរងចាំការដោះស្រាយនៅពេលបន្ទាប់បន្តទៀតបានតែមើលថាធានការរបស់សមត្ថកិច្ចលោកគិតយ៉ាងណាទៅលើខាងភាគីរងគ្រោះនិងរថយន្តទាំងពីរជាចំទៅរថយន្តទាំងពីរធ្វើការដោះស្រាយទៅតាមនីតិវិធីច្បាប់ទៅបានអរគុណបាទនេះគឺបញ្ហាជាតិស្រវឹងដោយសារបើកបោមានជាតិស្រវឹងហើយយើងមិនអាចគ្រប់គ្រងស្មារតីរបស់យើងបានរហូតទៅដល់បុកកុងតឺន័រហើយយើងឃើញថាខាងកុងតឺន័រក៏មិនមានអីបំមិនមានភ្លឺគាត់ទៅចឹងភ្លើងភ្លឺអត់មានចឹងបាទនេះគ្រាន់តែជាការលើកឡើងប៉ុន្តែទោះបីយ៉ាងណាក៏ដោយយើងបើកបោឲ្យមានលក្ខណៈគ្រប់គ្រងស្មារតីក៏មិនមានជាតិស្រវឹងយើងអាចគ្រប់គ្រងលឿនក៏ដូចជាគ្រប់គ្រងទៅលើស្ថានភាពផ្លូវបានដែរហើយបើកបោអរគុណឥឡូវយើងបន្តពីខេត្តបរសេនុមកកាន់ខេត្តកំពតវិញម្ដងគឺតកតងជាមួយនឹងករណីបាត់រំលោភខ្សែសន្តិវៈវិញវាពាក់ព័ន្ធទៅនឹងការរំលោភនេះបរិសុទ្ធចំណាស់ម្នាក់ត្រូវបានសមត្ថកិច្ចលោកបានធ្វើការចាប់ឃាត់ខ្លួនតែម្ដងបន្ទាប់ពី
ខ្លួនរបស់គាត់នឹងបានធ្វើការរំលោភសិទ្ធិសន្តិវៈទៅលើអនិតិជនហើយបញ្ជូនមកកាន់ស្នងការដ្ឋាននគរបាលខេត្តកំពតដើម្បីបំពេញបែបបទបញ្ជូនទៅកាន់តុលាការបន្តទៀតហើយករណីចាប់ខ្លួនជនសង្ស័យខាងលើនេះគឺបានប្រព្រឹត្តឡើងកាលពីវេលាម៉ោង10កាលពីចុងសប្តាហ៍កន្លងទៅនៅក្នុងភូមិព្រៃពីឃុំត្រពាំងភ្លៀងស្រុកឈូកខេត្តកំពតមកតាមការលើកឡើងរបស់លោកញាវដែលជាអនុប្រធានការិយាល័យព្រំតាន់កម្រិតធ្ងន់លោកបានឲ្យដឹងថាបន្ទាប់ពីទទួលបានពាក្យបណ្ដឹងពីក្រុមគ្រួសារជនរងគ្រោះនោះខាងសមត្ថកិច្ចរបស់លោកបានចុះទៅសហការនឹងនគរបាលស្រុកឈូកឃាត់ខ្លួនជនសង្ស័យនេះបញ្ជូនមកកាន់ស្នងការដ្ឋានតែម្ដងហើយលោកបានបន្តថាជនសង្ស័យឈ្មោះថាសំរិទ្ធរាភេទប្រុសអាយុ42ឆ្នាំដែលត្រូវជាពូរបស់ជនរងគ្រោះបង្កើតនោះក៏បានសារភាពថាខ្លួនពិតជាបានចាប់រំលោភបានសម្រេចមែនទៅលើផ្ទះហើយបច្ចុប្បន្ននេះសមត្ថកិច្ចក៏បានកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការដើម្បីចាត់ការទៅតាមនីតិវិធីបន្តទៀតបាទយើងចាំមើលថាហើយចំណាត់ការរបស់សមាគមយ៉ាងណាទៅព្រោះថាវាខុសឆ្គងដែរវាមិនមែនថាខុសឆ្គងដែរគឺធ្ងន់ធ្ងរអញ្ចឹងត្រូវប្រឈមមុខជាមួយនឹងបញ្ហាច្បាប់ជាបន្តបន្តទៀតហើយបាទបាទយើងបញ្ចប់ព័ត៌មាននឹងទៅប៉ុណ្្នឹងចុះយើងបន្តព័ត៌មានតកតូននឹងការបង្ក្រាបតកតូនសត្វព្រៃវិញម្ដងនិយាយយើងឃើញថាក្រុមសម្ព័ន្ធមិត្តសត្វព្រៃបង្ក្រាបការលក់សត្វព្រៃនៅតាមភូមិឃុំផងដែរយើងឃើញថាសត្វព្រៃដែលអាជីវកររ៉ូស៊ីលក់ដូរនៅក្នុងផ្សារខេត្តស្ទឹងត្រែងសរុបមានចំនួន116គីឡូក្រាមត្រូវកម្លាំងសម្ព័ន្ធមិត្តសត្វព្រៃបានសហការជាមួយនឹងរដ្ឋបាលព្រៃឈើថ្នាក់កណ្ដាលនិងកងរាជអាវុធហត្ថខេត្តបានចាប់បានសត្រីអ្នកលក់ម្នាក់ឈ្មោះថាហិនស្រីនាងអាយុ30ឆ្នាំរស់នៅក្នុងភូមិស្ពានថ្មសង្កាត់ស្ទឹងត្រែងក្រុងស្ទឹងត្រែងនៅពេលថ្មីៗនេះផងដែរសត្វព្រៃដែលចាប់បាននៅពេលនេះរួមមានសាច់ជ្រូកព្រៃចំនួន48គីឡូក្រាមសាច់ប្រើសចំនួន54គីឡូក្រាមនិងសត្វឆ្លុះចំនួន14គីឡូក្រាមចំណែកឯសត្វអាញីក្រៀមមានចំនួន4ក្បាលនិងសត្វអនសងងាប់មានចំនួន5គីឡូក្រាមផងដែរវត្ថុតាងខាងលើនេះត្រូវបានកម្លាំងជំនាញបញ្ជូនទៅខណ្ឌរដ្ឋបាលព្រៃឈើខេត្តស្ទឹងត្រែងដើម្បីចាត់ការនិងពិន័យទៅតាមច្បាប់និងធ្វើកិច្ចសន្យាផងដែរចំណែកឯអ្នកលក់គឺរត់នឹងនោះមិនដឹងថាសមត្ថកិច្ចជំនាញគិតយ៉ាងណានោះទេមេឈ្មោះដោះស្លាយឈ្មោះថាចៃអ៊ំរស់នៅក្នុងភូមិស្ពានថ្មសង្កាត់ស្ទឹងត្រែងបានអួតក្អេងក្អាងស្រែកថាទោះបីជាសម្ព័ន្ធមិត្តសត្វព្រៃខំប្រឹងប្រែងចាប់10ឆ្នាំទៀតក៏មិនអស់ដែរដោយសារតែពួកគេនាំគ្នាសែនឲ្យខ្មោចអ្នកតានិងម្ចាស់ទឹកដីជាប្រចាំខែមិនដែលខកខានឡើយទេអូទៅចេះវិញបាទនេះគឺជាការលើកឡើងរបស់គាត់ព្រោះថាជួនកាលគាត់សែននេះទៅមានការពីបាទបាទបាទនេះគឺជាការបង្ក្រាបសត្វព្រៃបាទបាទអរគុណទូរទស្សន៍សេនាគមន៍ជាទីគោរពនិងជាទីមេត្រីនៅពេលនេះគឺយើងខ្ញុំបានម្ដងម៉ោងហើយពេលវគ្គចុងក្រោយយើងបន្តទៅការជួបភ្នាក់ងាររាយការណ៍របស់យើងនៅតាមបណ្ដាខេត្តមួយចំនួនទៀតនៅពេលនេះសូមអនុញ្ញាតសម្រាប់បន្តិចសិនបាទ